សូមជម្រាបសួរទស្សនិកជនសូមស្វាគមន៍មកកាន់ការផ្សាយពិសេសនៃកម្មវិធីវរជនជុំមុខនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងនឹងបង្ហាញជូនលោកអ្នកនៅវីដេអូសំខាន់ៗទាក់ទងទៅនឹងអ្នកសារព័ត៌មាននៅក្នុងបរិបទនៃជំងឺ COVID-19 អ្នកសារព័ត៌មានគឺជាអ្នកដែលដឹងដំណឹងមុនគេហើយទួលនីតិរបស់ពួកគាត់គឺជាស្ពាននៅក្នុងការផ្សាយជូនដំណឹងទាំងនេះទៅកាន់មហាជនដូច្នេះការងាររបស់ពួកគាត់ក៏បានឆ្លងកាត់នូវហានិភ័យជាច្រើនផងដែរនៅក្នុងការផ្សាយពិសេសរបស់យើងនៅថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូននូវការលំបាករបស់ពួកគាត់ផ្ដល់ព័ត៌មានទៅកាន់មហាជនគឺជាទួលនីតិរបស់អ្នកសារព័ត៌មានបាទស្វាគមន៍លោកស្រីប្រិយមិត្តអ្នកសារព័ត៌មានប៉ុន្តែការចោះយកព័ត៌មានអំឡុងពេល COVID-19 គឺជាការងារដ៏គ្រោះថ្នាក់មួយខណៈពេលដែលទីក្រុងស្ងប់ស្ងាត់អំឡុងពេលបិទគប់ប៉ុន្តែក៏លើកមើលអ្នកធ្វើការនៅក្នុងប្រព័ន្ធផ្សព្វផ្សាយជាពិសេសក្រុមការងារព័ត៌មានគឺមានភាពមមាញឹកយ៉ាងខ្លាំងក្នុងការប្រមូលដុំព័ត៌មានដំណឹងដើម្បីផ្សព្វផ្សាយទៅកាន់មហាជនពួកគាត់ទាំងពីរគឺជាអ្នកសារព័ត៌មាននៃស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាពួកគាត់សុទ្ធតែទទួលបានការចាក់វ៉ាក់សាំងខណៈដែលរាជធានីភ្នំពេញមានការបិទគប់ពួកគាត់ទាំងពីរក៏ដូចជាអ្នកសារព័ត៌មានដទៃទៀតបានសម្រុកចូលយកព័ត៌មានពីការបិទគប់ក៏ដូចជាតំបន់ក្តៅមួយចំនួនដែលមានការផ្ទុះជំងឺ COVID-19 ពេលlockdown គឺ lockdown 14 ថ្ងៃហ្នឹងគឺពួកខ្ញុំធ្វើការពេញ14 ថ្ងៃឡាយរហូតដល់ពេលខ្លះឡាយដល់ម៉ោង 2:10 ម៉ោង 10:00 ក៏មានថ្ងៃណាខ្លះត្រូវងើបពីព្រឹកទៀតយើងបានចុះទៅទីតាំងផ្ទាល់ទាំងតំបន់កំហំតំបន់លឿងទុំក៏ដូចជាតំបន់លឿងហើយជាពិសេសតំបន់ដែលមានហានិភ័យខ្ពស់ដើម្បីផ្ដល់ដំណឹងថាប្រជាពលរដ្ឋម្នាក់នេះឬក៏គ្រួសារនេះទទួលផលប៉ះពាល់ខ្លាំងដែលធ្វើឲ្យការជួយដំណឹងទៅដល់អាជ្ញាធរក៏ដូចជាមូលដ្ឋានគាត់បានដឹងហើយចុះជួយដល់ប្រជាពលរដ្ឋភ្លាមៗតែម្ដងបច្ចុប្បន្នបើទោះបីជាស្ថានភាព COVID-19 នៅក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងកម្រិតណាក៏ដោយក៏មិនអាចលុបបំបាត់ឆន្ទៈរបស់អ្នកយកព័ត៌មានក្នុងការបំពេញភារកិច្ចរបស់គេនោះដែរស្ថានភាពកាន់តែលំបាកការផលិតកាន់តែច្រើនជាងមុនជាក់ស្ដែងដោយជាទីភ្នាក់ងារសារព័ត៌មានអាកាពេដែលសប្តាហ៍នេះនៅតែដំណើរការផលិតព័ត៌មានជានិច្ចក្នុងនោះព័ត៌មានរបស់ស្ថាប័នមួយនេះត្រូវផលិតចេញជា3ភាសាទៀតផងអគ្គនាយកថាខ្ញុំបានគឺយើងផលិតព័ត៌មានជា3ភាសាគឺមានភាសាខ្មែរភាសាអង់គ្លេសនិងភាសាបារាំងលោកបានបញ្ជាក់ថាបើទោះបីជាព័ត៌មានត្រូវផលិតជា3ភាសាដដែលប៉ុន្តែបើក្រឡេកទៅមើលចំនួនអ្នកផលិតវិញគឺត្រូវកាត់បន្ថយមិនដូចពីពេលមុនដែលត្រូវចោះយកព័ត៌មានជាក្រុមនោះឡើយមុនដំបូងយើងបញ្ជូនមន្ត្រីចោះយកព័ត៌មានយ៉ាងហោចក៏2អ្នកទៅ3អ្នកដែរគឺមានអ្នកកាន់កាមេរ៉ាមានអ្នកយកព័ត៌មានមានអ្នកសម្ភាសអីចឹងប៉ុន្តែចាប់តាំងពីព្រឹត្តិការណ៍20កុម្ភៈមកគឺយើងបញ្ជូនចេញតែម្នាក់ទេគឺគាត់កាន់ function ទាំង3តែម្ដងជួនកាលគាត់ថតរូបផងគាត់សម្ភាសផងគាត់សរសេរព័ត៌មានផងកាលមុនយើងសុំសម្ភាសផ្ទាល់យើងទៅស្ថាប័នមួយឬក៏ក្រសួងមួយសុំសម្ភាសថ្នាក់ដឹកនាំណាម្នាក់គឺយើងលើកជាក្រុមទៅតែម្ដងប៉ុន្តែក្នុងបរិបទ COVID នេះគឺដើម្បីកាត់បន្ថយការជួបហើយគោរពតាមគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលក៏ស្រាវជ្រាវណែនាំរបស់រាជរដ្ឋាភិបាលគឺយើងសម្ភាសតាមរយៈ Telegram វិញការទទួលបានការស្វាគមន៍ពីប្រភពដែលត្រូវសម្ភាសគឺជារឿងរីករាយសម្រាប់អ្នកសារព័ត៌មានមកដល់ចំណុចនេះនៅពេលទទួលបានដំណឹងថ្មីអ្វីមួយភ្លាមៗអ្នកយកព័ត៌មានដែលមានវិជ្ជាជីវៈពិតប្រាកដមានតែសម្រុកនៅក្នុងការផលិតចេញផ្សាយបើទោះបីជាពេលវេលាយប់ជ្រៅយ៉ាងណាក៏ដោយខ្ញុំគិតថាសារព័ត៌មានសំខាន់មែនតើនៅក្នុងបរិបទ COVID-19 នេះដូចបងៗនឹងស្រាប់ហើយព័ត៌មានខ្លាំងៗគឺវាយលុកយើងមែនតើជាពិសេសបណ្ដាញសង្គមដូច្នេះព័ត៌មានគឺត្រូវតែលឿនគឺត្រូវតែពិតហើយដើម្បីបន្សាបព័ត៌មានខ្លាំងៗរដ្ឋាភិបាលកម្ពុជាមានគោលដៅចាក់វ៉ាក់សាំងបង្ការដើម្បីដឹងច្បាស់ពីការគ្រប់គ្រងអំឡុងពេលជំងឺ COVID-19 សម្រាប់អ្នកធ្វើការវិទ្យុក្រុមការងាររបស់យើងបានធ្វើដំណើរមកដល់វិទ្យុជាតិកម្ពុជាក្នុងអំឡុងពេលបិទគប់វិទ្យុមិនបិទការផ្សាយទៅតាមស្ថានភាពនោះទេ
គឺក្រុមការងារវត្ថុនៅតែធ្វើការជាធម្មតាវាយើងមានការបែងចែកជាក្រុមមាន 2% មន្ត្រីប្រចាំការនៅក្នុងការិយាល័យហ្នឹងទៅយើងមានដូចជាខាងវត្ថុមានអ្នកប្រចាំការខាងម៉ាស៊ីនប្រចាំការខាងចាប់ផ្សាយដែលមានមន្ត្រីយើងមកក្រុមទៀតហ្នឹងគាត់ធ្វើការពីផ្ទះពីផ្ទះអញ្ចឹងគាត់ធ្វើសេចក្តីរាយការណ៍គាត់សម្ភាសន៍ជាព័ត៌មានធ្វើកិច្ចសម្ភាសន៍អីហ្នឹងគាត់ផ្ញើតាមប្រព័ន្ធ Telegram Facebook ឬមួយក៏បណ្ដាញសង្គមផ្សេងៗហ្នឹងផ្ញើជូនមកការិយាល័យយើងនេះបាននិយាយពីវត្ថុគឺត្រូវការជាចាំបាច់គុណភាពសម្លេងប៉ុន្តែមន្ត្រីព័ត៌មានមួយចំនួនมันអាចមកស្ទូឌីយោដើម្បីថតសម្លេងបាននោះទេក្នុងអំឡុងពេលបិទគប់ដូច្នេះដើម្បីតនសភាពការផ្សព្វផ្សាយជូនប្រជាពលរដ្ឋពួកគាត់មួយចំនួនបានសម្រេចចិត្តថតសម្លេងនៅក្នុងរថយន្តហើយខ្លះទៀតប្រើប្រាស់ភាពច្នៃប្រឌិតធ្វើយ៉ាងណាដើម្បីឲ្យបានសម្លេងដែលថតមានគុណភាពល្អនៅក្នុងការផ្សព្វផ្សាយសម្រាប់អាជីពជាអ្នកព័ត៌មានបើទៅបីជាយើងមិនថាអ្នកចាញ់ខាងក្រៅឬក៏ខាងនៅក្នុងទេគឺយើងមានន័យថាយើងប្រឈមខ្លាំងយើងប្រឈមខ្លាំងប៉ុន្តែក៏យើងមានការពីដែរប្រឈមខ្លាំងត្រង់ថាយើងចោះទៅយកព័ត៌មានយើងត្រូវជួបជុំជាមួយនឹងមហាជនជាមួយនឹងវិក្កមដែលយើងត្រូវសម្ភាសអញ្ចឹងយើងអត់ដឹងថាពួកគាត់មានទុកវីរុស COVID-19 ឬក៏យ៉ាងណាទេអញ្ចឹងយើងប្រឈមខ្លាំងយើងជួបច្រើនកាលណាតែយើងចង់បានព័ត៌មានមួយទាន់ហេតុការណ៍ជាក់លាក់ច្បាស់លាស់អញ្ចឹងយើងត្រូវឈ្មោះឈ្មោះយើងត្រូវធ្វើគ្រប់បែបយ៉ាងទាំងអស់ហើយអាសកម្មភាពទាំងអស់ហ្នឹងហើយយើងពេលខ្លះក៏យើងមានការផ្លេចផ្លាំងវាអាចប្រឈមជាមួយនឹងការឆ្លងនឹងបញ្ហាវិបត្តិ COVID-19 ហ្នឹងបាទនេះគឺជាកម្មវិធី Spotlight with Sana អស្ចារ្យភាពយន្ត Oscar អញ្ជើញយើងទៅប្រកួតក្នុងចំណោម72រឿងគឺខ្សែភាពយន្ត Clitter សែនឆ្ងាយនៅ Top 8បងមានជាស្នាដៃអ្វីចង់ឲ្យទស្សនិកជនយើងបានដឹងរបស់នេះគឺបានពីសហរដ្ឋអាមេរិកមិនដែលគិតថាជីវិតស្នេហ៍ជួបបញ្ហាគូនជើញទៅប្រទេសណាខ្លះដែរផ្សព្វផ្សាយមានបារាំងអាឡឺម៉ង់អង់គ្លេសអាមេរិកខ្ញុំចង់ឲ្យបងជួយជម្រាបពីស្នាដៃរបស់បងខ្ញុំឆ្នាំ2013ខ្ញុំប្រឡងជាប់ពានឆ្នើមថ្នាក់ភូមិភាគ2014ឆ្នើមថ្នាក់ជាតិហើយជាប់ជាបុគ្គលតួឯកឆ្នើមចង់ដឹងថានៅពីក្រោយភាពជោគជ័យស្នាដៃនិងការកោតសរសើរពីមហាជនជាច្រើននានាតើតារាយើងទាំងអស់ធ្លាប់ឆ្លងកាត់នៅឧបសគ្គអ្វីខ្លះរងចាំតាមដានទស្សនានៅកម្មវិធីថ្មី Spotlight វិសាណាដែលមានផ្សាយជារៀងរាល់ថ្ងៃអង្គារម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ MyTV វេទិកា CNC គឺជាកម្មវិធីដែលលើកយកនៅប្រធានបទផ្ដោតទៅលើកិច្ចការសង្គមនយោបាយសេដ្ឋកិច្ចនិងវប្បធម៌អ្វីទៅជាធនធានខួរក្បាលរវាងកម្ពុជានិងចិនតែយើងឃើញថាអ្វីដែលជាវិធានការកន្លងមកមានប្រសិទ្ធភាពគឺថាយើងបានសម្រេចបានផ្លែនដែលមានមកគោលព្រំដែនហើយនឹងមានអាឡ័យវិធានការទាំងអស់នៅលើខ្សែព្រំដែនគឺជាខូបលើកទី70ឆ្នាំនៃកំណើតគណៈបកប្រជាជនកម្ពុជាជូនចំពោះទូទោះ CNC ស្របនឹងបំណងរបស់រាជរដ្ឋាភិបាលដែលចង់បានកម្មវិធីវិភាគមួយដែលឆ្លើយតបទៅនឹងចំណល់របស់ប្រជាពលរដ្ឋឥឡូវនេះវេទិកា CNC នឹងនាំមកនូវព័ត៌មានពិតងាយយល់ដែលផ្ដល់ជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋគ្រប់គ្នាកម្មវិធីវេទិកា CNC ផ្សាយតរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង 12:30 នាទីថ្ងៃត្រង់តទៅនៅលើកញ្ចក់ទូទោះ CNCកម្មវិធីល្បីល្បីរួមជាមួយកម្មវិធីថ្មីថ្មីបានចូលខ្លួនមកបំរើទាំងទស្សនវិជ្ជាទស្សនវិជ្ជានៅថ្ងៃថ្មីម៉ោងថ្មីនៅលើកញ្ចក់ទូរទស្សន៍ CTN តែមួយគុណថ្ងៃសៅរ៍ម៉ោង 12:30 នាទីថ្ងៃត្រង់ធ្វើម៉េចបានមានអ្នកលោកទ្រឹស្ដីប៉ះជាមួយដៃគូមហាខលថ្ងៃសៅរ៍ម៉ោង 8:00 យប់សំណើច2គ្រួសារគ្រួសារមហាល្បិចទល់ជាមួយគ្រួសារមហាឌឺថ្ងៃអាទិត្យម៉ោង12ថ្ងៃត្រង់សងវៀនមហូបវគ្គ3សង្គ្រាមតារាលើសងវៀនផ្ទះបាយថ្ងៃអាទិត្យម៉ោង11ព្រឹកសំណើចតាមភូមិសំណើចពីតារាល្បីៗប្រចាំថ្ងៃអាទិត្យថ្ងៃអាទិត្យម៉ោង 8:30 នាទីយប់វីរៈជនជួមុខខ្សែប្រយុទ្ធជួមុខតស៊ូប្រយុទ្ធប្រឆាំងការពារប្រជាជនពីជំងឺ COVID-19 សូមរង់ចាំទស្សនាកម្មវិធីល្អៗនិងល្បីៗប្រចាំថ្ងៃសៅរ៍និងថ្ងៃអាទិត្យតាមពេលវេលានឹងម៉ោងដដែលនៅលើកញ្ចក់ទូរទស្សន៍ CTN តែមួយគុណ
Boost Strong ឈ្នះមហារង្វាន់កក្រើកមេឃ Boost Strong ឈ្នះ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 ម៉ូតូលំដាប់លេខ1 PCX Boost Strong ឈ្នះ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 លុយសុទ្ធ10000ដុល្លារអ្នកដេញឈ្នះកាន់តែច្រើនអ្នកលក់ឈ្នះកាន់តែច្រើន Boost Strong ឡើងជាងធម្មពលយូរជាងPanda ដឹកជញ្ជូនលើពីអាហារនោះពីអ្នកអង្គុយទល់មុខគ្នាណែកទល់ភ្នែកសួរដេញដោស៊ីជម្រៅចូលទៅដល់ឫសគល់នៃបញ្ហាជាកម្មវិធីដែលពិបាកក្នុងការចោទសួរវាលើសពីកិច្ចសម្ភារធម្មតាវាជាកិច្ចសម្ភារលំដាប់កំពូលជួបអ្នកខ្ញុំក្នុងកម្មវិធីថ្មី101ជាមួយកល្យាផ្សាយរៀងរាល់ថ្ងៃអង្គារវេលាម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ CNCអត់ព្រីមៀរលីកឆ្នាំនេះចិត្តចាញ់មកម្ដងទៀតហើយហៅបានមួយយ៉ាងខ្ញុំហ្នឹងតែធ្វើជាមទិនរកគ្រាប់បាល់ឲ្យឆ្នាំនេះអឺសាំងតោខ្ញុំទិញមកពីប៊ុនដេសលីហ្គាក្លុបប៉ុណ្ណានៃចៃរាប់លានផោនដឹងតាអាស៊ីច្រើនអើយឆ្នាំនេះមែនយូរខ្ញុំជួបជុំបងប្អូនទាំងអស់គ្នាអាយ៉ាមិញខ្ញុំដូចលឺនិយាយពីការប្រកួតបាល់ទាត់ព្រីមៀរលីកមែនទេខាងនេះមែនយូរបងខាងនេះអាសនោពេញបេះដូងអាសនោពេញបេះដូងបាយកាសមួយទៀតគឺនាំទាំងអស់គ្នាទៅកម្មវិធីថ្មីនេះគឺ Fan Zone ជួបជាមួយពួកយើងនៅក្នុងកម្មវិធី Fan Zone ផ្សាយផ្ដាច់មុខនៅ CBS ដែលមានតែមួយគត់នៅ My TV និង Facebook Page My TV រារាល់ថ្ងៃប្រហោះវេលាម៉ោង9យប់តទៅ CBS Fan Zone មានផ្សាយជូនទស្សនារារាល់ថ្ងៃប្រហោះវេលាម៉ោង9យប់ខណៈដែលព័ត៌មានពីជំងឺ COVID-19 ត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយមានមនុស្សមួយក្រុមដែលពិបាកនឹងទទួលបានព័ត៌មានទាំងនោះពួកគាត់គឺជាជនដែលមានពិការភាពខ្លាំងនេះគឺជាវីដេអូសកម្មភាពរបស់ជនពិការភាពមួយក្រុមដែលបានខិតខំព្យាយាមបង្កើតភាសាសញ្ញាផ្ដល់ព័ត៌មានពី COVID-19 ទៅដល់ក្រុមមនុស្សខ្លាំងខណៈដែលព័ត៌មានស្តីពី COVID-19 ត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយនៅលើបណ្ដាញសង្គមនិងប្រព័ន្ធផ្សព្វផ្សាយនានាប៉ុន្តែមានមនុស្សមួយក្រុមគឺពិបាកទទួលយកបាននៅព័ត៌មានទាំងនោះពួកគាត់គឺជាជនមានពិការភាពខ្លាំងដើម្បីដោះស្រាយបញ្ហានេះជនពិការភាពខ្លាំងមួយក្រុមបានពួតដៃគ្នាបង្កើតកម្មវិធីព័ត៌មានជាភាសាសញ្ញាស្តីពី COVID-19 និងផ្សព្វផ្សាយជារៀងរាល់ថ្ងៃនៅលើបណ្ដាញសង្គមការងាររបស់ពួកគាត់ធ្វើឡើងនៅក្នុងវិទ្យាស្ថានជាតិអប់រំពិសេសនេះគឺជាវីដេអូដែលបង្កើតឡើងដោយជនមានពិការភាពថ្លង់មួយក្រុមកាយវិការរបស់គាត់គឺជាភាសាសញ្ញាកោថ្លង់ជាភាសាខ្មែរហើយពេលនេះពួកគាត់កំពុងតែផ្សព្វផ្សាយនិងបញ្យល់ពីស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាទៅកាន់ជនមានពិការភាពថ្លង់ដទៃទៀតយើងបង្កើតភាសាសញ្ញាកូវីដនឹងឡើងក្នុងគោលម្ដងដែលយើងផ្សព្វផ្សាយឲ្យមនុស្សថ្លង់ទូទៅហ្នឹងគាត់ទទួលបានព័ត៌មានស្ដីពីកូវីដហ្នឹងអំពីថាតើតួលេខក្នុងមួយថ្ងៃហ្នឹងឆ្លងកូវីដប្រមាណអ្នកហើយវិធានការត្រូវការពីអីខ្លះហើយការចាក់វ៉ាក់សាំងទៅលើអាយុប្រមាណទៅប្រមាណហើយនឹងទីកន្លែងណាខ្លះដែលត្រូវគាត់ទៅទទួលចាក់វ៉ាក់សាំងហើយនឹងព័ត៌មានផ្សេងៗរបស់រដ្ឋាភិបាលដែលគាត់ដែលគេចុះផ្សាយនៅក្នុងរបស់ក្រសួងណាអញ្ចឹងពេលខ្លះយើងយកមកផលិតថ្ងៃនេះពួកគាត់បានធ្វើការប្រជុំគ្នាតាមរយៈប្រព័ន្ធ Zoom ពីព័ត៌មានថ្មីៗទាក់ទងទៅនឹង COVID-19 ក្រុមការងារទាំងអស់របស់គាត់មានគ្នា12នាក់ក្នុងនោះមាន3នាក់គឺជាអ្នកអាចស្ដាប់បានក្រុមការងាររបស់គាត់ម្នាក់បានបញ្ជាក់ថាកន្លងមកពួកគាត់ពិបាកនៅក្នុងការទទួលបានព័ត៌មានពីជំងឺ COVID-19
ក្នុងនាមជាអ្នកឆ្លងម្នាក់គឺពិបាកនៅក្នុងការទទួលបានព័ត៌មានតកតងទៅនឹងជំងឺ Covid-19 ពួកយើងមួយចំនួនអាចអានអក្សរខ្មែរបានប៉ុន្តែមួយចំនួនទៀតចំណេះដឹងនៅមានកម្រិតដូច្នេះហើយធ្វើឲ្យពួកយើងមានការលំបាកគោលបំណងនៃការបង្កើតវីដេអូភាសាសញ្ញា Covid-19 នេះគឺដើម្បីឲ្យអ្នកដែលមានពិការភាពខ្លាំងនៅក្នុងស្រុកខ្មែរបានដឹងពីព័ត៌មានទាក់ទងទៅនឹងជំងឺ Covid-19 ពួកគាត់អាចតាមដាននៅស្ថានភាពហើយក៏អាចឲ្យបរទេសបានដឹងថាយើងមានភាសាសញ្ញាតើអ្នកមានឆ្ងល់ទេថាតើភាសាសញ្ញាភាសាខ្មែរដែលនិយាយថា Covid-19 មានកាយវិការយ៉ាងដូចម្ដេចនេះគឺជាភាសាសញ្ញា COVID-19 ដែលមានរូបដៃក្តាប់នៅខាងមុខហើយដៃលាបក់ទៅបក់មកដែលបង្ហាញពីការហោះឆ្លងហើយនេះគឺជាភាសាសញ្ញាភាសាខ្មែរនៃពាក្យថា COVID-19 ប្រភេទ Delta ត្រង់អាឡើងអញ្ចឹងហើយគាត់ធ្វើអញ្ចឹងហើយគាត់ធ្វើឥណ្ឌាគាត់ថាកូវីដនឹងមកពីប្រទេសឥណ្ឌាអញ្ចឹងគាត់ធ្វើឥណ្ឌាធ្វើកូវីដហើយឥណ្ឌានឹងតែតាមកម្លាំងថ្មីការងារបង្កើតភាសាសញ្ញាសម្រាប់អ្នកថ្លង់នេះគឺពួកគាត់ធ្វើឡើងតាំងពីយូរមកហើយដោយក្រុមការងារចម្បងគឺបកប្រែភាសាសញ្ញាជាវីដេអូសម្រាប់សិស្សតាមសៀវភៅរបស់ក្រសួងអប់រំប៉ុន្តែការថតផ្សព្វផ្សាយភាសាសញ្ញានៃរឿងកូវីដ19នេះគឺចាប់ផ្ដើមឡើងនៃការផ្ទុះព្រឹត្តិការណ៍សហគមន៍លើកទី3ពោលគឺអំឡុងខែមីនាកន្លងទៅព័ត៌មានដែលពួកគាត់ផ្សព្វផ្សាយរាល់ថ្ងៃនោះមានដូចជាការចូលរួមការពារតាមការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាតួលេខនៃចំនួនអ្នកស្លាប់អ្នកឆ្លងនិងអ្នកជាសះស្បើយពីជំងឺ COVID-19 ពួកមនុស្សខ្លាំងដែលយើងផលិតរាល់ថ្ងៃតួសម្ដែងរបស់គាត់នោះវាមាន3អ្នកប៉ុន្តែគេហៅអ្នកសម្របសម្រួលហើយអ្នកគ្រូគាត់តែមើលពាក្យពេចន៍ដែលគាត់ទៅសេអសនៅពីក្រោមហ្នឹងថាតើគាត់ទៅសេហ្នឹងត្រូវអត់ហើយនឹងមើលសញ្ញាតើត្រូវនឹងដែលគាត់ដាក់ហ្នឹងមកអត់ហើយនឹងទៀងផ្ទាត់អំពីតួលេខអ៊ីនតួលេខទិន្នន័យទិន្នន័យរបស់ក្រសួងសុខាភិបាលហ្នឹងដែលគាត់ធ្វើហ្នឹងត្រូវអត់ហើយចំពោះអ្នកផ្សេងផ្សេងទៀតគាត់គឺអ្នកកាត់តវីដេអូអ្នកជួយជួយរករូបភាពអីអីចឹងដោយសារតែបច្ចុប្បន្នជំងឺ COVID-19 បានវាយលុកធ្វើឲ្យពួកគាត់មិនអាចជួបជុំគ្នាធ្វើការដូចជាពេលមុននោះទេការលំបាកសម្រាប់ពួកគាត់គឺត្រូវទូរស័ព្ទតាមរយៈវីដេអូមើលមុខគ្នាជាប្រចាំយើងគ្មានការលំបាកនៅក្នុងការថតផ្សព្វផ្សាយពីជំងឺ COVID-19 នោះទេអ្វីដែលយើងលំបាកនោះគឺការជួបជុំគ្នានៅក្នុងអ៊ីនធឺណិតដែលមានភាពរអាក់រអួលពេលខ្លះកំពុងតែប្រជុំដាក់អ៊ីនធឺណិតហើយមិនដឹងថាដាក់ដាច់ទៅមិនដឹងនិយាយពីណាទៅណាណាព្រោះតើការយើងប្រជុំគ្នាជាក្រុមអញ្ចឹងកំពុងតែនិយាយទៅដល់ណាស្រាប់គាត់ដាច់ប៉ិតហើយគាត់ចូលវិញហានិយាយដល់ណានិយាយពីអីហ៎និយាយដល់ទៀតមកចឹងសាទៅសាមកហ្នឹងហើយដោយអ្នកគ្រូថាវាមិនស្រួលដូចយើងអ្នកស្ដាប់ឮដែលយើងចង់ធ្វើការងារអីយើងគាត់តែទេហ្វូនទៅមួយរឿងទៅយើងនិយាយស្ដាប់គ្នាថាធ្វើអានេះធ្វើអានេះតែពួកគាត់តតាឃើញមុខគ្នាផ្ទាល់ថាយើងប្រាប់គាត់ថាត្រូវថតចេះត្រូវសំដែងចេះអ្នកឯងស្លៀកពាក់ចេះប៉ុន្តែគ្រាន់ថាគាត់ក៏ចេះអសរដែរយើងអាចសរសេរអសរឲ្យគាត់អញ្ចឹងណាប៉ុន្តែបើកាន់តែល្អទៀតគឺយើងធ្វើសញ្ញាឲ្យគាត់វាកាន់តែល្អសូមបញ្ជាក់ថាបន្ទាប់ពីពិភាក្សារួចឯកសារទាំងនោះគឺត្រូវគាត់ថតដោយខ្លួនឯងនិងកាត់តវីដេអូដោយខ្លួនឯងបន្ទាប់មកត្រូវបញ្ជូនទៅឲ្យក្រុមពិនិត្យមុននឹងបញ្ជូនទៅកាន់ក្រសួងអប់រំធ្វើការផ្សព្វផ្សាយយ៉ាងណាមិញការខិតខំរបស់ពួកគាត់គឺចង់ឲ្យការផ្សព្វផ្សាយភាសាសញ្ញារបស់ពួកគាត់កាន់តែទូលំទូលាយជាងបច្ចុប្បន្នឆ្នាំនេះចិត្តចាញ់មកម្ដងទៀតហើយអូបានមួយយ៉ាងខ្ញុំហ្នឹងតែធ្វើជាមិនទិនរកគ្រាប់បាល់ឲ្យឆ្នាំនេះសាំងតោខ្ញុំ
ទិញមកពី Bundesliga កឡុកប៉ុណ្ណានៃចៃរាប់លានផោនដឹងតាស៊ីច្រើនអើយឆ្នាំនេះមែនយូរខ្ញុំជួបជុំបងប្អូនទាំងអស់គ្នាអាយ៉ាមិញខ្ញុំដូចលឺនិយាយពីការប្រកួតបាល់ទាត់ Premier League មែនទេខាងនេះមែនយូរបងខាងនេះអាសនពេញបេះដូងអាសនពេញបេះដូងបាយកាសមួយទៀតគឺនាំទាំងអស់គ្នាទៅកម្មវិធីថ្មីទៀតគឺ Fan Zone ជួបជាមួយពួកយើងនៅក្នុងកម្មវិធី Fan Zone ផ្សាយផ្ដាច់មុខនៅ CBS ដែលមានតែមួយគត់នៅ My TV និង Facebook Page My TV រារាល់ថ្ងៃប្រហោះវេលាម៉ោង9យប់តទៅ CBS Fan Zone មានផ្សាយជូនទស្សនារារាល់ថ្ងៃប្រហោះវេលាម៉ោង9យប់ហេតុផលទាំង11កំផ្លែងអើខ្ញុំគ្មានក្មួយប្រក្មួយស្រីស្អីទេណាជួយមើលផងពេកទេស្នេហាចរណែនត្រង់ណាថាឪពុករបស់ក្មេងនោះជាអ្នកណាទៅការឈឺចាំការសងសឹងការបាត់បង់ការប្រត់ប្រាកំហឹងការរងទុក្ខវេទនាគេត្រូវតែចាក់ចាញ់អស់មួយជីវិតមហិច្ឆតាវាខ្ញុំនឹងយកអ្វីទៅជារបស់ខ្ញុំជីវិតទាំងនេះដែលនាំឲ្យលោកអ្នកទស្សនាខ្សែភាពយន្តភាគល្បីៗរបស់ CTN នៅម៉ោង11ព្រឹងវូស្ត្រងឈ្នះមហារង្វាន់កក្រើកមេឃវូស្ត្រងឈ្នះម៉ូតូលំដាប់លេខ1 PCX វូស្ត្រងឈ្នះអ្នកលុយសុទ្ធ10,000ដុល្លារអ្នកដេញអ្នកកាន់តែច្រើនអ្នកលក់អ្នកកាន់តែច្រើនវូស្ត្រងឡង់ជាងធម្មពលយូរជាងPanda ដឹកជញ្ជូនលើពីអាហារនេះគឺជាកម្មវិធី Spotlight with Sana អូស្រោភាពយន្ត Oscar អញ្ជើញយើងទៅប្រកួតក្នុងចំណោម72រឿងគឺខ្សែភាពយន្ត Clitter សែនឆ្ងាយនៅ Top 8បងមានជាស្នាដៃអ្វីខាងអតិថិជនយើងបានដឹងរបស់នេះគឺបានពីសហរដ្ឋអាមេរិកមិនដែលគិតថាជីវិតស្នេហ៍ជួបបញ្ហាគូនជើញទៅប្រទេសណាខ្លះដែរផ្សព្វផ្សាយមានបារាំងអាឡឺម៉ង់អង់គ្លេសអាមេរិកខ្ញុំចង់ឲ្យបងជួយជម្រាបពីស្នាដៃរបស់បងខ្ញុំឆ្នាំ2013ខ្ញុំប្រឡងជាប់ពានឆ្នើមថ្នាក់ភូមិភាគ2014ឆ្នើមថ្នាក់ជាតិហើយជាប់ជាបុគ្គលតួឯកឆ្នើមចង់ដឹងថានៅពីក្រោយភាពជោគជ័យស្នាដៃនិងការកោតសរសើរពីមហាជនជាច្រើនលាននាក់តើតារាយើងទាំងអស់ធ្លាប់ឆ្លងកាត់នៅឧបសគ្គអ្វីខ្លះរងចាំតាមដានទស្សនានៅកម្មវិធីថ្មី Spotlight with Sana ដែលមានផ្សាយជារៀងរាល់ថ្ងៃអង្គារម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ My TVគណៈដែរជំងឺ COVID-19 បានវាយលុកទម្លាប់នៃការធ្វើការរបស់អ្នកសារព័ត៌មានក៏បានផ្លាស់ប្ដូរផងដែរក្នុងនោះអ្នកសារព័ត៌មានក៏រងនៅហានិភ័យក្នុងពេលបំពេញការងារផងដែរតើនៅក្នុងកាលៈទេសៈបែបនេះក្រសួងព័ត៌មានមានចំណាត់ការបែបណាដែរមួយអាទិត្យ7ថ្ងៃមួយថ្ងៃ24ម៉ោងនេះគឺជាពេលវេលាធ្វើការតាំងពីដើមមកហើយរបស់ក្រុមអ្នកធ្វើការជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយក៏ដូចជាអ្នកសារព័ត៌មានប៉ុន្តែយ៉ាងណាមិញជំងឺ COVID-19 បានធ្វើឲ្យក្រុមអ្នកសារព័ត៌មានកាន់តែមមាញឹកកាន់តែខ្លាំងទៅលើជំនាញរបស់ពួកគាត់អ្នកសារព័ត៌មានត្រូវបានចាត់ទុកថាជាវរៈជនលាក់មុខដែលស្ថិតនៅពីក្រោយការផ្សព្វផ្សាយជូនទស្សនិកជនដូច្នេះការងារពួកគាត់ក៏ស្ថិតនៅក្នុងតំបន់ក្តៅតំបន់ក្រហមមិនខុសពីវរៈជនជួរមុខដទៃទៀតផងដែរពេលយើងនិយាយពីកងទ័ពអៅសជួរមុខយើងកំភ្លេចថាទាំងអស់គ្នាដឹងអំពីសកម្មភាពទាំងអស់នេះបានគឺអាស្រ័យអ្នកសារព័ត៌មានឯងពីព្រោះអ្នកសារព័ត៌មានក៏នៅស្ថិតក្នុងជួរមុខដើម្បីបង្ហាញរៀបរាប់ដើម្បីឲ្យប្រជាជនអាចយល់អាចដឹងបានអំពីការងារការតស៊ូរបស់កងទ័ពអាសន្នដោយសារតែការមើលឃើញពីភាពលះបង់និងភាពប្រថុយប្រថានក្នុងការជួបបុគ្គលជាច្រើន
នៅពេលចោះផលិតព័ត៌មានរាជរដ្ឋាភិបាលកម្ពុជាក៏បានចាត់ទុកអ្នកសារព័ត៌មានជាក្រុមអាទិភាពដំបូងគេបង្អស់ដែរដែលទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ក្នុងនោះយុទ្ធនាការចាក់វ៉ាក់សាំងជំងឺ COVID-19 ដល់អ្នកសារព័ត៌មានត្រូវបានរៀបចំឡើងនៅទីស្នាក់ការក្រសួងព័ត៌មានចាប់ពីថ្ងៃទី1មេសាយើងដឹងហើយថានេះគឺជាក្រុមមួយដែលត្រូវនៅជួរមុខគេរហូតព្រោះតែយ៉ាងនេះហើយបានយើងឃើញថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានចាត់ទុកអ្នកសារព័ត៌មានគឺជាអ្នកដែលមានអធិភាពចាក់វ៉ាក់សាំងបានមុនគេពីព្រោះលោកយល់អំពីអ្នកទាំងនេះដែលត្រូវធ្វើដំណើរទៅគ្រប់ទីកន្លែងជួបមហាជនគ្រប់ជាន់ថ្នាក់ដូច្នេះគឺជាអ្នកមានហានិភ័យច្រើនជាងគេប៉ុន្តែដើម្បីបំពេញភារកិច្ចគេត្រូវធ្វើការងារនេះដូច្នេះទើបយើងឃើញថាការចាត់អ្នកសារព័ត៌មានចូលក្នុងចំណោមអ្នកអធិភាពតទួលវ៉ាក់សាំងមុនគេនេះគឺបានបង្ហាញថាអ្នកសារព័ត៌មាននេះគឺនៅជួរមុខនៃការប្រឈមគ្រោះថ្នាក់នៃ COVID នេះបើតាមរបាយការណ៍អ្នកសារព័ត៌មានច្រើនជាង 5,000 នាក់មកពីគ្រប់ស្ថាប័នទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅក្រសួងគេបើគេមានជំងឺគេអាចនៅផ្ទះឬគេធ្វើការពីផ្ទះបាននៅចំពោះនៅខាងការងារព័ត៌មានយើងខុសពីគេបន្តិចកន្លែងខ្លះយើងអាចធ្វើការពីផ្ទះបានប៉ុន្តែមានកន្លែងខ្លះទៀតយើងមិនអាចធ្វើការពីផ្ទះបានទេឧទាហរណ៍ក្រុមផ្សាយក្រុមប្រឹកក្រុមបច្ចេកទេសម៉ាស៊ីនណាក្រុមការផ្សាយក្រុមទាំងនេះវាមិនអាចធ្វើការពីផ្ទះវាត្រូវតែមកនៅធ្វើការមានបទមានជាអចិន្ត្រៃយ៍នៅក្នុងទីកន្លែងបច្ចេកទេសដូច្នេះវាខុសពីកន្លែងហ្នឹងនិយាយអំពីហានិភ័យនៃការឆ្លងគឺពិតណាស់បើទោះបីជាអ្នកសារព័ត៌មានទទួលបានវ៉ាក់សាំងការពារជំងឺ COVID-19 ទៅហើយក្តីប៉ុន្តែកន្លងមកពួកគាត់មួយចំនួននៅតែឆ្លងជំងឺដ៏កាចសាហាវមួយនេះនៅអំឡុងពេលបំពេញបេសកកម្មនៅក្នុងក្រសួងព័ត៌មានយើងមានឆ្លងច្រើនហើយមានរហូតដល់នាយកខាងថាត្រូវបិទធ្វើការពីផ្ទះបាទប៉ុន្តែដូចខ្ញុំនិយាយចឹងបាត់នៅកន្លែងខ្លះទៀតដូចខ្ញុំនិយាយចឹងអ្នកកាន់ម៉ាស៊ីនផ្សាយគាត់ចាត់តារិស័កគឺនៅកន្លែងពីព្រោះយើងមិនអាចឲ្យគាត់ទៅផ្ទះបានពីព្រោះអានេះវាធ្វើការផ្ទាល់បាទអញ្ចឹងវាមានការលំបាកហើយកន្លែងខ្លះទៀតយើងពេលចាំអ្នកជំនាញដែលធ្វើការងារយកព័ត៌មានគឺនេះគឺជាការលំបាកមែនតើពីព្រោះពេលហ្នឹងយើងត្រូវបដូរទៅរកអ្នកថ្មីដើម្បីធ្វើការប៉ុន្តែក៏មានចំណុចដូចតែសម្ដេចនាយករដ្ឋមន្ត្រីតែនិយាយថានៅពេលមានបញ្ហាមួយវាតែតែមានកលានុភាពថ្មីមួយពេលហ្នឹងគឺយើងអាចបដោះអ្នកថ្មីថ្មីដើម្បីពេញការងារបានមួយចំនួនខ្លះដែរដូច្នេះយើងអាចថាក្នុងពេល COVID នេះយើងបានបដោះមន្ត្រីថ្មីថ្មីមួយចំនួនឲ្យរៀនធ្វើការដែរពិតមែនតែមិនបានដល់ដូចអ្នកជំនាញចាស់ចាស់ប៉ុន្តែក៏បានចាប់ផ្ដើមបានរៀនសូត្រខ្លះដែរប៉ុន្តែគឺជាការហានិភ័យមួយដែលយើងត្រូវគិតគូរណាស់ពីព្រោះយើងមានចំនួនតិចមន្ត្រីរបស់យើងអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានមើលឃើញពីគុណភាពដ៏ល្អនៃការផ្សាយព័ត៌មានរបស់ស្ថាប័នវិទ្យាសាស្ត្របើទោះបីជាពេលនេះពួកគាត់ត្រូវធ្វើការក្រោមព្យុះភ្លៀងនៃជំងឺ COVID-19 ក៏ដោយនិយាយរួមគឺសំដៅសារមួយចំពោះសារព័ត៌មានវិទ្យាសាស្ត្រទាំងអស់ទាំងគ្រប់សារព័ត៌មានដែលមានវិទ្យាសាស្ត្រការងារគឺអត់ប៉ះពាល់លើកឡើងតែអ្នកសារព័ត៌មានអត់វិទ្យាសាស្ត្រដែលប្រឹងឆ្លៀតធ្វើអាជីវកម្មលើបញ្ហានេះដែលឡែកចំពោះសារព័ត៌មានដែលប្រកាន់វិទ្យាសាស្ត្រត្រឹមត្រូវគឺគុណភាពរបស់គេគឺមិនធ្លាក់ចុះទេគាត់ពិតជាប្រថុយប្រឋានខ្លាំងមែនតែនដោយសារជាក់ស្ដែងគាត់បានទៅទីតាំងផ្ទាល់មិនថាតែកន្លែងចាក់វ៉ាក់សាំងកន្លែងយកសំណាកកន្លែងបិទខ្ទប់ទេបងគឺគាត់អាចនឹងជួបហានិភ័យខ្លាំងមែនតែនព្រោះការងាររបស់គាត់គាត់អាចនៅមួយកន្លែងហើយផ្ដល់ចេញជាព័ត៌មានជូនបងប្អូនប្រជាជនជាងបានគាត់ត្រូវតែចោះទៅដល់ទីតាំងផ្ទាល់ពិតប្រាកដដើម្បីទទួលបានព័ត៌មានពិតប្រាកដនាងខ្ញុំពិតជាអរគុណបងបងសាព័ត៌មានខ្លាំងមែនតែនដែលពួកគាត់បានចូលរួមសកម្មភាពប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ហើយជាចុងក្រោយក៏សូមអរគុណដល់រាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់បាទជាមួយនឹងសុខភាពរបស់ប្រជាជនរួមជាមួយនឹងផ្ដល់វ៉ាក់សាំងដូសទី3ជាដូសជំរុញផងដែរទស្សនិកជនកម្មវិធីវរៈជនជួមុខបានឈានមកដល់ទីបញ្ចប់ហើយនៅក្នុងរយៈពេល16សប្តាហ៍មកនេះកម្មវិធីរបស់យើងបានបង្ហាញជូននៅសកម្មភាពរបស់ពួកគាត់ដែលបានខិតខំតស៊ូនៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ COVID-19
នាងខ្ញុំនិងប្រជាជនទូទាំងប្រទេសសូមថ្លែងអំណរគុណចំពោះការលះបង់របស់ពួកគាត់យ៉ាងណាមិញក្រៅអំពីការអរគុណដើម្បីលើកទឹកចិត្តទៅដល់វរជនជួមមុខទាំងអស់នាងខ្ញុំក៏សង្ឃឹមថាប្រជាជនទូទាំងប្រទេសបន្តអនុវត្តនៅ3ការពី3កុំរបស់សម្ដេចតេជោហ៊ុនសែននិងអនុវត្តតាមវិធានការសុវត្ថិភាពរបស់ក្រសួងសុខាភិបាលប្រជាជនជួមមុខរបស់យើងខិតខំធ្វើការដោយមិនគិតអំពីការនឿយហត់ដោយពួកគាត់សង្ឃឹមថានឹងអាចឈានទៅបិទបញ្ចប់នៅព្រឹត្តិការណ៍សហគមន៍20កុម្ភៈដូច្នេះពិតណាស់គឺត្រូវការការចូលរួមពីបងប្អូនទាំងអស់គ្នាទស្សនិកជនកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមថ្លែងអំណរគុណសាជាថ្មីម្ដងទៀតដល់ការខិតខំប្រឹងប្រែងរបស់វរជនជួមមុខរបស់យើងទាំងអស់ខណៈពេលនេះនាងខ្ញុំអង្គចាន់សោភាក្រុមការងារនិងក្រុមបច្ចេកទេសសូមជម្រាបលា